សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូនឹងមកបរៀនបងប្អូនទាក់ទងជានឹងវិញ្ញាសាទី1គឺវិញ្ញាសាដែលគេប្រឡងជ្រើសរើសគ្រូកម្រិតមូលដ្ឋានហើយសម័យប្រឡងគឺយើងប្រឡងថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2018វិញ្ញាសាគីមីឯកទេសទី1ណារយៈពេល30នាទីហើយលោកគ្រូនឹងកែវិញ្ញាសានេះឲ្យបងប្អូនគីឡូយើងបានជាឯកសារក្នុងការទុកត្រៀមប្រឡងក្នុងឆ្នាំក្រោយៗទៀតដែលបងប្អូនចង់ខ្លាយជាអាជីពជាគ្រូបង្រៀនឬក៏បងប្អូនទាំងអស់គ្នានឹងចង់ប្រឡងទៅចូលនៅក្នុងផ្នែកណាមួយដែលពាក់ព័ន្ធនឹងគីមីអញ្ចឹងគ្នាយើងចង់ដឹងថាតើវិញ្ញាសានៅក្នុងរម៉ាំងទី1គឺយើងនិយាយអំពីអ្វីនោះយើងទៅមើលទាំងអស់គ្នានៅរម៉ាំងទី1អញ្ចឹងរម៉ាំងទី1គេសួរថាចូលបំពេញល្បះខាងក្រោមឲ្យបានត្រឹមត្រូវហើយសំណួរទី1ក្នុងការបំបែកទឹកអុកស៊ីហ្សែនគេប្រើកាតាលីករដែកអ៊ីយ៉ុងដែកឬក៏ម៉ង់កាណេសអុកស៊ីតក្នុងចំណោមកាតាលីករទាំងនេះកាតាលីករដែលត្រូវនឹងកាតាលីសអូម៉ូសែនក្នុងប្រតិកម្មបំបែកទឹកអុកស៊ីហ្សែនគឺជាយើងប្រើកាតាលីករមួយណាក៏យើងជ្រើសរើសកាតាលីករមួយណាណាសំណួរទី2នៅក្នុងប្រតិកម្មមួយកាលណាអង្គធាតុប្រតិករមួយដើរតួជាអុកស៊ីតករផងនិងរេតករផងហៅថាអ្វីណាទី3សម័យការបំបែកអ៊ីយ៉ុងនៃអំបិលបារីយ៉ូមនីត្រាតក្នុងទឹកទី4គូអាស៊ីតបាសរបស់ទឹកមាន2គូណាគូទឹកជាអាស៊ីតនិងគូទឹកជាបាសអញ្ចឹងយើងដឹងអំពីសំណួរដែលគ្រូបានបង្ហាញនៅសំណួរទី1នេះហើយអញ្ចឹងលោកគ្រូនឹងអាចយើងនឹងព្យាយាមបញ្យល់ទៅលើសំណួរនីមួយៗឲ្យបានបោះក្បាយអញ្ចឹងយើងទៅមើលចម្លើយទីសិនលោកគ្រូនឹងបញ្យល់លម្អិតបន្ថែមទៅលើចម្លើយណាក្នុងចម្លើយទី1នេះក្នុងការបំបែកទឹកអុកស៊ីហ្សែនគេប្រើកាតាលីករដែក2បូកឬក៏ម៉ង់កាណេសអុកស៊ីតណាក្នុងចំណោមកាតាលីករទាំងពីរនេះកាតាលីករដែលត្រូវនឹងកាតាលីអូម៉ូសែនក្នុងប្រតិកម្មបំបែកទឹកអុកស៊ីហ្សែននេះគឺកន្លែងនេះគឺដែកណាគ្នាយើងដែក2បូកសំទោសណាយើងអូម៉ូសែនប៉ុន្តែកន្លែងនេះយើងប្រើកាតាលីករដែក2បូកណាហេតុផលអីកន្លែងនេះបានយើងប្រើកាតាលីករដែក2បូកវាជាអូម៉ូសែនមូលហេតុដោយសារតែទឹកអុកស៊ីហ្សែននេះគឺជា solution វាភាពរូបវាគឺអេគុយណា H2O2 អញ្ចឹងភាពរូបវាគឺ AQ អរគ្នាអញ្ចឹង AQ អញ្ចឹងកាលណាយើងប្រើដែកអ៊ីយ៉ុងដែកពីបូកនេះភាពរូបវាគឺ AQ ដែរអញ្ចឹងវាបំបែកបានទៅជាទឹកបាទបូកនឹងអូដឺអង្គធាតុរាវនិងអ៊ូអញ្ចឹងកាតាលីសអូម៉ូសែនមានន័យថាអង្គធាតុប្រតិករហើយនឹងកាតាលីករនោះនៅផាសដូចគ្នានេះហៅថាកាតាលីសអូម៉ូសែនមានន័យថាកាតាលីករនិងអង្គធាតុប្រតិករស្ថិតនៅក្នុងផាសតែមួយណានេះសំណួរទី1ណាជាប្រើកាតាលីករដែក2បូកជាកាតាលីសអូម៉ូសែនទី2ក្នុងប្រតិកម្មមួយកាលណាអង្គធាតុប្រតិករមួយដើរតួជាអុកស៊ីតករផងនិងជារេតករផងហៅថាប្រតិកម្មឌីស្មូតកម្មព្រោះឌីស្មូតកម្មគឺជាប្រតិកម្មមួយដែលអង្គធាតុប្រតិករដើរតួជាកាតាលីករផងនិងដើរតួជាគ្រូបញ្ជាក់ម្ដងទៀតក្នុងប្រតិកម្មមួយអង្គធាតុប្រតិករដើរតួ2ដើរតួជារេតករផងជាអុកស៊ីតករផងគេហៅថាប្រតិកម្មឌីស្មូតកម្មហើយបើមានអង្គធាតុមួយដើរតួ2ណាអុកស៊ីតករផងនិងរេតករផងទី3នេះយើងនិយាយអំពីសម័យការបំបែកអ៊ីយ៉ុងនៃអំបិលបារីយ៉ូមនីត្រាតអញ្ចឹងទៅក្នុងទឹកគេទទួលបានអ៊ីយ៉ុងអីកន្លែងនេះគឺដាក់ថាបានអ៊ីយ៉ុងបារីយ៉ូម2បូកនិងអ៊ីយ៉ុងនីត្រាត
2 ដកអញ្ចឹងយើងមើលសមីការរំលាយជាក់ស្ដែងវិញគឺបារីយ៉ូមនីត្រាតនេះបាទបារីយ៉ូមនីត្រាត2កាលណាយើងរំលាយវាទៅក្នុងទឹកកាលណាវារំលាយវាទៅក្នុងទឹកយើងបានទៅជាបារីយ៉ូម2បូកបាទចំនួនបន្ទុកទៅនឹងចំនួនវ៉ាឡង់ទាំងអស់គ្នាចាំណាចំនួនបន្ទុកនឹងចំនួនវ៉ាឡង់អញ្ចឹងបាន2 NaO 3ម្ដងនីត្រាតវ៉ាឡង់1អញ្ចឹងមានថាវាបន្ទុក1ដែរអានេះណាហើយបារីយ៉ូមនេះវ៉ាឡង់វា2បន្ទុកវា2ដែរទៅដល់សំណួរទី4គូអាស៊ីតបាសរបស់ទឹកមាន2គូគូទឹកដែលជាអាស៊ីតមានថាទឹកដើរតួជាមួយបាសទឹកគូជាមួយបាសទឹកដើរតួជាអាស៊ីតព្រោះអាស៊ីតជាទូទៅវាមានហាសច្រើនជាងបាសឆ្លាស់វាចំនួន1ណាមានហាសច្រើនជាងបាសឆ្លាស់វាចំនួន1ហើយទឹកដើរតួជាបាសនៅពេលដែលទឹកមានគូជាមួយនឹងអ៊ីយ៉ុងអ៊ីដ្រូញូមណាទឹកដើរតួជាបាសអាខាងនេះអាស៊ីតអាខាងនេះអាស៊ីតអាខាងនេះបាសឆ្លាស់អានេះអាស៊ីតបាសឆ្លាស់ជាទូទៅអាស៊ីតវាតែងតែមានហាសច្រើនជាងបាសឆ្លាស់វាចំនួនអញ្ចឹងសំណួរនៅចំណុចទី2នេះយើងបានបញ្ចប់យើងនឹងភ្ជាប់ទៅនឹងសំណួរទី2អញ្ចឹងគ្នាយើងចាំមើលសំណួរទី2បន្តទៀតអញ្ចឹងយើងទីទៀតយើងបន្តទៅនឹងសំណួរទី2